អស់អ្នកតាធំតអដ៏មានបារមីចៅពេជ្រសូមស្បត់ចំពោះអ្នកតាថានឹងស្រឡាញ់អូនអ្នកសាអស់មួយជីវិតសួស្តីបងប្អូនសូមស្វាគមន៍មកកាន់ Channel Pro Cambodia ហើយខ្ញុំបាទគឺជារ៉ាឌីនឹងអញ្ចឹងរ៉ាឌីគឺម្ចាស់ Channel Pro Cambodia អូខេអញ្ចឹង Pro Cambodia គឺជា Channel មួយសម្រាប់អ្នកអស់គ្នាយកមកកុនទស្សនាកុនឲ្យអត់យល់អីហ្នឹងគឺអាចមកមើល Pro Cambodia បានខ្ញុំមានការ review ឡើងវិញនឹងអញ្ចឹងរឿងណាដែលខ្ញុំបានមើលហើយគឺខ្ញុំ review ហើយសម្រាប់រឿងថ្មីៗដែលចេញមកគឺខ្ញុំធ្វើការ reaction ទៅលើ trailer ថ្មីហ្នឹងហ្មងអញ្ចឹងអ្នកអស់គ្នាអាចតាមបានចំពោះរឿងជីងថ្មីហើយនឹងរឿងដែលអ្នកអស់គ្នាអត់យល់អីហ្នឹងគឺអាចមើល Pro Cambodia បានអូខេអញ្ចឹងថ្ងៃហ្នឹងខ្ញុំមាន video ថ្មីមួយគឺសម្រាប់ review រឿងហើយរឿងហ្នឹងគឺខ្ញុំបានមើលយូរហើយតាំងពីថ្ងៃទី17ហ្នឹងហើយអញ្ចឹងឥឡូវគឺថ្ងៃទី22ហើយហើយអត់ដឹងថាបានតម្លាក់វីដេអូថ្ងៃណាទេព្រោះថាខ្ញុំរវល់មែនតើដល់បានធ្វើ review តាន់ពេលសោះឥឡូវអញ្ចឹងយឺតទីកុំអីប្រហែលជាយឺត2ថ្ងៃព្រោះរឿងនោះគឺលេងថ្ងៃទី20មិនតែខ្ញុំមើលថ្ងៃទី17ហ្នឹងហើយអញ្ចឹងរឿងនោះគឺមានចំណងជើងថាអន្តៈស្នេហ៍ហើយឥឡូវគេបានប្រចាំងរោងកុនហើយគឺថ្ងៃទី20ឥឡូវថ្ងៃ22ហើយ2ថ្ងៃហើយអញ្ចឹងអន្តៈស្នេហ៍គឺចំណងជើងអង់គ្លេសគឺ Love Hook ហ្នឹងហើយអញ្ចឹងអន្តៈស្នេហ៍ដែលរឿងមុនគឺជាលក្ខណៈរឿងបែបរ៉ូមែនទិកស្នេហាហើយលេខកប្លែកដែរហើយមួយទៀតគឺរឿងមុនគឺជារបស់ផលិតកម្ម Space SP Film Production ហ្នឹងហើយអញ្ចឹងសម្រាប់ម៉ោងរឿងពេញនឹងតម្លងគឺរយៈពេល96នាទីវាស្មើនឹង1ម៉ោងកន្លះ6នាទីហ្នឹងអញ្ចឹងសម្រាប់រឿងនោះផងដែរគឺមានតួអង្គសម្ដែងច្រើនប៉ុន្តែខ្ញុំចាំបានតែម្នាក់ពីរនាក់ទេព្រោះគាត់ជាតួឯកប៉ុន្តែនៅមានតួច្រើនតែខ្ញុំអាចនិយាយឈ្មោះបានព្រោះគាត់ដាក់ចូលក្នុងខែរបស់គាត់នឹងហើយអញ្ចឹងខែរបស់គាត់គឺមានតួអីខ្លះគឺគាត់ដាក់ឈ្មោះមកប៉ុណ្ណឹងខ្ញុំនិយាយបានប៉ុណ្ណឹងដែរឥឡូវតួឯកប្រុសយើងគឺឈ្មោះលោកសនពិសិដ្ឋនឹងហើយតារាសាច់ដុំឯកហើយសម្រាប់តួអង្គស្រីស្អាតវិញគឺបងស្រីសុខសមាវតីនឹងហើយអញ្ចឹងគឺពីដាក់គាត់គឺដើរតួជាមួយគ្នាលើកទី1រឿងហ្នឹងហើយជារឿងថ្មីផងដែរសម្រាប់រសជាតិថ្មីទេសភាពថ្មីអារម្មណ៍ថ្មីសម្រាប់ឲ្យយើងមើលចាក់ស្ត្រាទៅគឺវាប្លែកភ្នែកចឹងណាព្រោះថារឿងនេះគឺថតនៅវាលស្រែនៅតាមជនបទយើងក៏ដើរតួធ្វើជាអ្នកជនបទដូចគ្នាហើយការសម្ដែងរបស់គាត់គឺវាមើលទៅល្អដូចមែនតើគឺដូចគាត់ជាអ្នកសុកស្រែចំការមែនតើចឹងហ្នឹងហើយចឹងខ្ញុំនិយាយប៉ណ្ណឹងសិនចុះឥឡូវយើងចូលដល់តួថ្មីថ្មីទៀតគឺមានតួច្រើនទៀតហ្នឹងហើយចឹងគឺមានលោកជីវ័នហ្នឹងហើយជីវ័ននិងលោកអនសុភ័ក្រហើយនឹងកញ្ញាអត់ដឹងគាត់ហៅថាម៉េចទេហើយនឹងតួអង្គម្នាក់ទៀតឈ្មោះថានីតាវរៈវងហ្នឹងហើយខ្ញុំឈ្មោះគាត់គាត់អត់សរសេរអត់ពេញទេក៏មិនខ្ញុំអត់ស្ូវដឹងដែរព្រោះសរសេរអក្សរវរៈវងជាងសអាហ្នឹងអានវរៈវងអញ្ចឹងហើយខ្ញុំអត់ដឹងដែរហើយចំណែក director វិញគឺឈាត់ឈ្មោះវ៉នប៊ុនស៊ីមហ្នឹងហើយគាត់ជា director ហើយបើតាមព័ត៌មានផ្សាយគឺមានលោកព្រីកាម្នាក់ទៀតព្រីកាគាត់ជាជំនួយការអ្នក director ហ្នឹងអញ្ចឹងលោកព្រីកាគឺជាកូនចិញ្ចឹមរបស់លោក Scott ហើយលោក Scott ហ្នឹងគឺគាត់ជាអ្នកដឹកនាំរឿង Hollywood អស់របីម្នាក់ពីមុនមកអញ្ចឹងសម្រាប់សាច់រឿងរបស់គេវិញដែលគេដាក់លើ poster ណាហ្នឹងហើយអញ្ចឹងគេនិយាយថាបុរសចំណាស់ម្នាក់មានទ្រព្យសម្បត្តិស្ដោកស្ដំបានលងស្រឡាញ់ឆ្លក់ពងវេងនឹងនារីដែលមានគូកំណាញ់ចិត្តរួចទៅហើយការចាស់ចង់បានប្រពន្ធក្មេងមិនខាច់ការរិះគន់គាត់បានប្រើអំណាចឥទ្ធិពលនៃទ្រពនិងល្បិចកិច្ចកសពយ៉ាងដើម្បីយកនាងឲ្យខានឲ្យខានតែបានឲ្យតន់តែបានទេអូខេអញ្ចឹងអានឹងគឺជាសាច់រឿងរបស់ខ្លីៗដែលគេដាក់លើ poster អញ្ចឹងបន្តមកទៀតគឺខ្ញុំនិយាយពីអារម្មណ៍ខ្ញុំដែលបានមើលរឿងហ្នឹងហើយហើយមានអីខ្លះក្នុងរឿងហ្នឹងគឺវាល្អមិនល្អអីចាំស្ដាប់បងប្អូនគ្នាអូខេអញ្ចឹងរឿងមួយហ្នឹងគឺគេបាននិយាយអំពីសាច់រឿងគូស្នេហ៍បកគូដែល
នៅក្នុងជនបទហ្នឹងគឺរបៀបថាអ្នកមួយអ្នកក្រហើយអ្នកកទាំងពីរហ្នឹងប៉ុន្តែគាត់គឺជាកូនស្រីចឹងគាត់ត្រូវមានអនាគតហៅប្តីអ្នកមានអមេញល្អរុងរឿងដល់គ្រួសារចឹងណាចឹងគឺវាអញ្ចឹងបើនិយាយទៅរឿងសាច់រឿងទុំទៀវចឹងណាអឺខាងទៀវនោះគឺម្ដាយទៀវនោះគឺគាត់ចង់ឲ្យរៀបការជាមួយមហាមន្ត្រីអ្នកមានលុយចឹងទៅគាត់គ្រួសារគាត់រុងរឿងតាមនឹងទៅហើយសម្រាប់ទុំវិញគឺគាត់អ្នកក្រហើយចឹងម្ដាយទៀវគាត់ឲ្យរៀបការជាមួយទុំចឹងគឺរឿងវាបែបហ្នឹងសេរីតែមួយទេប៉ុន្តែនេះគឺជាសាច់រឿងថ្មីហើយវាលក្ខណៈថាវាផ្លែកជាមុនផ្លែកជាមុនដោយសារតែមានតួអង្គម្នាក់ទៀតគឺគាត់បានឆ្លាញ់លោកសំពិសិដ្ឋហ្នឹងហើយចឹងថាទៀវរតុំចោះទុំឆ្លាញ់ទៀវប៉ុន្តែមានម្នាក់ទៀតផ្សេងទៀតឆ្លាញ់ឆ្លាញ់លោកទុំហ្នឹងដែរអញ្ចឹងគឺវាមាន3ប៉ុន្តែលោកទុំអត់ឆ្លាញ់ម្នាក់ផ្សេងហ្នឹងទេគឺឆ្លាញ់ទៀវអញ្ចឹងឥឡូវបើនិយាយសាច់រឿងវិញគឺខ្ញុំនិយាយថាវាដូចស្រៀងទុំទៀវគឺអ្នកអត់ដឹងហ្នឹងគឺវាបែបម៉េចប៉ុន្តែសម្រាប់និយាយពីតួអង្គវិញឥឡូវនិយាយពីតួអង្គវិញការសម្ដែងរបស់គាត់គឺល្អមែនតើសម្រាប់បងសុខបណ្ដាវតីគឺគាត់សម្ដែងធ្វើជាស្នេហាគ្នាជាមួយនឹងបរិសម្នាក់ដែលឈ្មោះពេជ្រក្នុងរឿងមួយហ្នឹងគឺឈ្មោះពេជ្រហើយគាត់ឈ្មោះរក្សាបងសុខបណ្ដាវតីឈ្មោះរក្សាហើយលោកសំពិសិដ្ឋឈ្មោះពេជ្រហ្នឹងហើយអញ្ចឹងគាត់សម្ដែងដាក់អារម្មណ៍ចូលតួល្អមែនតើសម្រាប់ការសម្ដែងរបស់គាត់ហ្នឹងគឺទាំងយំទាំងកំសត់ទាំងស្នេហាគ្នារបៀបថាដូចការសិទ្ធស្នេហាគ្នាមែនតើអញ្ចឹងណាគឺគាត់ដាក់អារម្មណ៍បញ្ចូលសម្ដែងទៅគឺវាសមមែនតើសម្រាប់លោកសមប្រសិទ្ធលោកគ្នាដែរគឺគាត់បានសម្ដែងជាតួអង្គពេជ្រហ្នឹងគឺគាត់បានឆ្លាញ់រក្សាដែលជាសុខសមាវតីហ្នឹងគឺគាត់បានសម្ដែងជាមកគឺការទឹកមុខកំសត់ការប្រឹងប្រែងតស៊ូរបៀបថាឈ្នះការមើលងាយដាក់ក្រឬក៏ដើម្បីមនុស្សខ្លួនឆ្លាញ់ណាអញ្ចឹងគឺគាត់បានសម្ដែងសមមែនតើឆ្លាញ់ជាងគេគឺបើអ្នកខ្ញុំបានមើល trailer ហើយគឺគាត់មានតែសេករក្សាបងស្រឡាញ់អូនដែរអញ្ចឹងណាហើយគាត់បានដាក់តួចូលតួបែបថាសែតដ្រាម៉ាពេលដែលឃើញសង្សារខ្លួនទៅរៀបការមួយដាក់ផ្សេងអញ្ចឹងទៅរក្សាបងស្រឡាញ់អូនណាហើយមួយទៀតគឺសូមបញ្ជាក់ផងដែរថាមានអ្នកយល់ច្រឡំថារឿងមួយហ្នឹងគឺទុបកូពីពីរឿងបោះថៃដែលមានច្រឡំជឿថារបួសចាស់របួសចាស់ហ្នឹងគឺរបៀបគេថត់នៅវាស្រ័យដែរជីកខ្នងកបីអោបព្រៃខ្នងកបីសម្បត្តិមកដាក់តាវាឈុតខ្លែងហ្នឹងគឺខ្ញុំទទួលស្គាល់ថាវាដូចគ្នាប៉ុន្តែបើសាច់រឿងទាំងអស់វិញគឺអត់ដូចគ្នាទេគឺវាខុសគ្នាបើនិយាយចំទៅគឺរឿងមួយហ្នឹងគឺជាស្នាដៃរបស់កូនខ្មែរប៉ិតៗហ្មងគឺអត់មានចរងពីថៃទេប៉ុន្តែសាច់រឿងគឺវារឿងអសើថ្មីទេវាអន្តរាយបើយើងមើលទុំទៀហើយគឺវាអន្តរាយហើយត្រូវប្រសិនរឿងមួយហ្នឹងគឺខ្ញុំសូមសរសើរថាគាត់មានបទចម្រៀងថ្មី original របស់គាត់គឺវាមានបទរណ្ដំទោះបីយើងវាចូលតួតាមរឿងហ្នឹងដោយសារភ្លេងបទចម្រៀងហ្នឹងហ្នឹងហើយអញ្ចឹងបទចម្រៀងហ្នឹងគឺប្រុសមែនតើគឺនិស័យស្នេហ៍កម្មខ្ញុំបាន reaction ធ្វើហើយហើយទាំង trailer រឿងនិស័យអន្តស្នាហ្នឹងហើយនឹងបទចម្រៀងនិស័យស្នេហ៍កម្មហ្នឹងហើយនិយាយតបរហូតអញ្ចឹងសម្រាប់បទចម្រៀងនិស័យស្នេហ៍កម្មដែលខ្ញុំនិយាយថាខ្ញុំជឿ reaction ហ្នឹងគឺខ្ញុំបានដាក់ក្នុង description ហើយអ្នកអាចចូលមើលបានហើយនឹង trailer ដែលខ្ញុំ reaction ហ្នឹងគឺខ្ញុំដាក់ក្នុង description ដូចគ្នាហ្នឹងហើយអញ្ចឹងអ្នកអាចចូលមើលលីងខាងក្រោមក្នុង description បានអញ្ចឹងខ្ញុំគិតថាអស់អីនិយាយហើយមានប៉ុណ្ណឹងទេខ្ជិលនិយាយច្រើនខ្លាច់ spoil ខ្ញុំគាត់ថារីករាយដល់អ្នកនរគ្នាមើលជាលក្ខណៈបើអញ្ចឹងចង់មើលវាស្រឿងស្នេហារឿងកំសត់រឿងអីដែលឃើញទេសភាពខ្មែរយើងស្អាតណាខ្ញុំផ្លេចយល់មួយទៀតគឺគាត់ប្លង់ថតគាត់ហ្នឹងគឺថតលក្ខណៈថាថតតួអង្គហ្នឹងគឺគាត់មានចេតនាថតទាំងទេសភាពឲ្យមើលទៀតអញ្ចឹងបានន័យថាតួអង្គនៅថតឆអញ្ចឹងគឺគាត់ស្រូមចេញមកក្រៅថតឃើញតួអង្គឃើញតូចឆ្ងាយអញ្ចឹងហើយឃើញទេសភាពច្រើន
ចឹងបានន័យថារឿងមួយហ្នឹងគាត់ហ្នឹងគឺ creative មួយទៀតគឺបានបញ្ចេញទស្សនភាពខ្មែរយើងឲ្យគេឃើញក្នុងកញ្ចក់រោងភាពយន្តហ្នឹងហើយចឹងគឺជាការល្អមួយដែរដែលធ្វើចឹងហើយស្រាញ់ជាងគេគឺប្លង់ដែលគាត់ថតសัตว์កុកសัตว์អីយើងសัตว์គ្រប់សัตว์ទាំងអស់គាត់ថតបានល្អមែនតើជាពិសេសសัตว์ដែលហោះស៊ីត្រីហើយមួយទៅគឺថ្ងៃរៀបលិចថ្ងៃរៀបរះហ្នឹងហើយចឹងគឺគាត់ថតប្លង់មួយហ្នឹងគឺស្អាតមែនតើមើលជិះមកគឺចាក់ភ្នែកចឹងណាចឹងសរុបមកវិញគឺខ្ញុំឲ្យបន្ទុករឿងមួយហ្នឹងគឺខ្ញុំឲ្យ7/10គឺ7/10ហ្នឹងទាំងតួអង្គសម្ដែងល្អទាំងទេសភាពទាំងការថតទាំងការនិយាយស្ដីតួសម្ដែងចឹងអញ្ចឹងសាច់រឿងគឺខ្ញុំឲ្យអត់ឲ្យដល់10ទេខ្ញុំឲ្យ7/10នៅមានចរិតដែរយើងមើលទៅវារឿងអត់ធម្មតាពេកណាអញ្ចឹងយើងអាចដល់លើសហ្នឹងបានហើយ7បានហើយអូខេប៉ុណ្ណឹងគឺល្អហើយអូខេអញ្ចឹងសម្រាប់វីដេអូមួយហ្នឹងគឺវាមិនតែប៉ុណ្្នឹងឯងអ្នកនរណាយល់មិនដាច់ចំពោះការរីវ្យូរបស់ខ្ញុំមួយនេះអញ្ចឹងអាចខមមិនខាងក្រោមបានជាមតិរិះគន់ដើម្បីស្ថាបនាអីក៏បានណាខ្ញុំទទួលយកទាំងអស់អូខេអញ្ចឹងបើពេញចិត្តវីដេអូនេះកុំភ្លេចជួយ like ហើយនិង share ផងហើយនិងជួយ like page ផងបើសិនជាអាចហើយនិង subscribe YouTube មួយទៀតបើសិនជាអាចអូខេអញ្ចឹងចាំជួបគ្នាវីដេអូក្រោយទៀតបាយបាយ